ហេសស្ដីអ្នកនាងជួបខ្ញុំបាទទេថ្ងៃនេះដែរFood Pep Ball ថ្ងៃនេះខ្ញុំនឹងមកចែករំលែកចំណេះដឹងខ្លីៗកន្លឹកខ្លីៗតាក់ទងទៅនឹងការកែតុកចាស់ចាស់ឡើងវិញចំពោះការកែតុកចាស់ចាស់ឡើងវិញចឹងអ្នកទាំងអស់គ្នាត្រូវមានសម្ភារៈមួយចំនួនក្នុងការធ្វើវាដើម្បីឲ្យវាស្អាតឡើងស្អាតមកវិញ សម្ភារៈទាំងអស់នោះរួមមានទី1កាវ1ដបមិនថាកាវប្រភេទណានោះទេកាវ1ដបកណ្ដាស់ខាត់វាមានចាប់ពី 5 ពី 0 ដល់ 320 សម្ភារៈមួយចំនួនទៀតមានដូចជាថ្នាំទ្នាប់អ្នកនាងប្រើ BU ក៏បានប្រើ NC ក៏បានអាស្រ័យទៅលើអ្នកនាងគ្នាដែលចូលចិត្តប្រើយល់អស់យើងប្រើទាំងពីរមុខក៏បានដែរប្រើ NC មកបន្ទាប់ពីយើងខាត់ស្អាតហើយយើងខាត់លេខ100ហើយយើងប្រើ NC បន្ទាប់ពីយើងប្រើ NC ហើយយើងប្រើទ្នាប់មកទឹកទៀតមកគឺយើងប្រើ PU បន្ទាប់ពីយើងប្រើពេលអ៊ូរួចហើយទុកវាឲ្យស្ងួតល្អហើយអ្នកនាងគ្នាត្រូវការទៅឡើងពណ៌អ្នកនាងគ្នាអាចលាយពណ៌ជាមួយពេលអ៊ូក៏បានដល់ផ្សេងក៏បានក្នុងការលាយពណ៌បាញ់វាឡើងវិញ បន្ទាប់ពីអលនេះលាយពណ៌វាពិសីគ្នាឲ្យហើយ ពណ៌នឹងអាស្រ័យទៅលើអ្នកទាំងអស់គ្នាជ្រើសរើសនោះទេវាមានប្រភេទពណ៌បេងពណ៌ធ្នង ឬក៏អ្នកអស់លោកអ្នកអាចប្រើពណ៌ត្រឹមតែនឹងនួនខ្ចីក៏បានដែរបើសិនជាយើងមិនធ្វើការលាយច្រើនមិនចង់លាយច្រើនយកត្រឹមតែនឹងនួនខ្ចីហ្នឹងក៏វាស្របស៊ីគ្នាជាមួយនឹងពណ៌សក្រមដែរចំពោះអស់លោកអ្នកដែលចូលចិត្តប្រើថ្នាំ ប្រើថ្នាំប្រភេទថ្នាំទ្នាប់អនុរៈគួរតែលាបពីឲ្យបានទៅពី 2 ទឹក 3 ទឹកមកដើម្បីឲ្យសាច់ឈើរបស់យើងនឹងវាមានសាច់ថ្នាំក្រាស់ល្អនេះជាពូថ្នាំទ្នាប់ដែលប្រើអនុសេឬក៏ពេលអ៊ូបើតើយល់ល្អបើសិនជាប្រើពេលអ៊ូគួរតែបាញ់វិញប្រើក្បាលបាញ់វិញល្អជាង ពីប្រធានទៅពេលដែលយើងប្រើពេលអ៊ូបើសិនជាយើងយកជក់លាបវាមានស្នាមក្បាលជក់ស្នាមជក់នោះនៅជាប់ទៅលើសាច់ឈើសាច់តុករបស់យើងនឹងតែបើសិនជាយើងយកក្បាលបាញ់ទៅបាញ់គឺវាល្អជាងតែក្នុងករណីបើសិនជាអិនសេអត់មានបញ្ហាអ្វីទេអិនសេលាបទៅបាទណាសាច់ឈើវានឹងបើកសាច់ថ្នាំនឹងចូលទៅក្នុងសាច់ឈើនឹងឯងដើម្បីការពារឈើជ្រាបទឹក បានល្អមែនទែនចំពោះទ្នាប់អិនសេជាទូទៅបើសិនជាអ្នកទាំងអស់គ្នាពេញចិត្តនឹងប្រើអិនសេឬក៏ពេលអ៊ូហើយសម្រាប់ការធ្វើការបាញ់សម្រេចអស់លោកអ្នកអាចធ្វើការបាញ់ថ្នាំស្អាតក៏បានភ្លឺក៏បាន ចំពោះថ្នាំភ្លឺមានបងប្រុសម្នាក់គាត់ខមមិនសួរតើកាអ៊ីនិងអេសពេខុសគ្នាត្រង់ណាអញ្ចឹងខ្ញុំនឹងឆ្លើយប្រាប់បងនៅក្នុងវីដេអូនេះបើបងបានទស្សនាវីដេអូនេះកាអ៊ីជាប្រភេទថ្នាំដែលភ្លឺដែរតែតម្លៃរបស់វាគឺថ្លៃជាងអេសពេដោយសារតែថ្នាំរបស់វានឹងវាមានកម្រាស់ ក្រាស់ជាងនិងភ្លឺជាង អេសពេ SP វាភ្លឺមកល្មមជាទូទៅគេពេញនិយមប្រើ SP នឹងឯងអាចនិយាយបានថាវាជាប្រភេទថ្នាំដែល B
ដែលវាមិនសូវជាភ្លឺខ្លាំងហើយក៏មិនជាស្អាតខ្លាំងណាស់ដែរតែការអ៊ីវាជាប្រភេទថ្នាំភ្លឺជាងអេសប៉េហើយតម្លៃវាក៏វាថ្លៃជាងការអ៊ីនោះដែរជាទូទៅនៅតាមជនបទដូចជាមិនសូវជាមានគេយកទៅលក់នោះទេពីព្រោះវាជាប្រភេទថ្នាំដែលអត់សូវជាងពេញនិយមប្រើតែការអ៊ីនិងអេសប៉េ មួយណាល្អជាងគឺការអែលល្អជាងអេសប៉េដែរអរគុណចំពោះការតាមដានវីដេអូនេះហើយបើមានកំហុសក៏ឆ្គងមេត្តាខ្លាំងតែពេលទូផងសង្ឃឹមតែជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយៗទៀតអរគុណជម្រាបលា